សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនបកប្រែអត្ថបទថ្មីៗជាភាសាអង់គ្លេស Kate សត្វឆ្មា Vocabulary ការសិក្សាពាក្យ Furry ដែលទន់ល្មើយ Silly ដែលទន់រលោង Crisis ដែលមានពណ៌ប្រផេះ Resemble ដូច Adjust តម្រូវឬក៏ផ្សំ Shy ខ្មាស់អៀន Claw ក្រញ៉ាំ Sharp ស្រួច Cover គ្របដណ្ដប់Patient ដែលអត់ធ្មត់ The cat is a small pet animal ឆ្មាគឺជាសត្វចិញ្ចឹមដែលមានរូបរាងតូចៗ It has four short legs and a beautiful furry tail វាមានជើងខ្លីចំនួន4ហើយនឹងកន្ទុយដ៏ស្អាតស្អាតទន់ល្មើយ Its body is covered with soft and silky hairsរាងកាយរបស់វាគ្របដណ្ដប់ទៅដោយរោមទន់រលោង It claws and teeth are sharp ជើងក្រញ៉ាំរបស់វាហើយនឹងធ្មេញរបស់វាគឺស្រួចខ្លាំងណាស់ It has bright and gray eyes វាមានភ្នែកពណ៌ប្រផេះនិងភ្លឺថ្លា It can see even in the darkness វាអាចមើលឃើញសូម្បីតែនៅក្នុងទីកន្លែងងងឹតThe cat is found all over the world. ឆ្មាត្រូវបានគេស្វែងរកឃើញនៅគ្រប់ទីកន្លែងទាំងអស់នៅលើពិភពលោក. It is a beautiful small animal resembling the lice a tiger. វាគឺជាប្រភេទសត្វតូចដ៏ស្អាតស្អាតដែលមានរូបរាងដូចជាសត្វខ្លា. It lives on the street as well as in our houses.វារស់នៅតាមផ្លូវហើយក៏ដូចជារស់នៅក្នុងផ្ទះរបស់ពួកយើងផងដែរ Cats can be shy in nature and can even take time while adjusting with the environment ឆ្មាអាចមានចរិតខ្មាស់អៀនជាលក្ខណៈធម្មជាតិហើយអាចសូម្បីតែចំណាយពេលច្រើនខណៈពេលដែលវាផ្សំជាមួយនឹងបរិស្ថានOne need to be patient and deal with the animal with a lot of love and care. ឆ្មាមួយក្បាលត្រូវការការយកចិត្តទុកដាក់ហើយដោះស្រាយជាមួយនឹងសត្វជាច្រើនជាមួយនឹងសេចក្តីស្រឡាញ់ច្រើនហើយនឹងការយកចិត្តទុកដាក់ច្រើនសូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like ហើយនឹង Share ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ